អ្នកស្ងាត់លោកសានប៊ុនធឿនជាងវាងកសែតសំលេងស្នេហាជាតិឬរหัสសនียมថាអាយដ ਾਮ អុកញ៉ាបណ្ឌិត ABC មនស្រ័យត្រូវបានតែងតាំងឡើងគណៈទីប្រឹក្សាផ្ទាល់ព្រះសង្ឃពិឃោបណ្ឌិតហេងគង្គប្រធានមន្ទីរពេទ្យព្រះសង្ឃថ្មី បងប្អូនប្រិយមិត្តជាច្រើនប្រកបជាបានស្គាល់រួចមកហើយលោកសានប៊ុនធឿនដែលជាអ្នកកស ait online ជើងចាស់មួយរូបដ៏ល្បីនៅលើបណ្ដាញសង្គមដោយលោកតែងតែផឹកស្រា ABC ខ្លាយមនស្រ័យឡាយជ័យប្រតិចនិងនិយាយលេងជាមួយបងប្អូនអ្នកប្រើប្រាស់នៅលើបណ្ដាញសង្គមងារពេកកន្លងមករហូតដល់ឋានៈសម្ដេចឌីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រមានការពីពេលកន្លងទៅថ្មីៗនេះលោកសានប៊ុនធឿនត្រូវមហាជនដាក់ងារឲ្យលោកថាជាចាងវាងបណ្ឌិត ABC ក៏ព្រោះតែលោកចូលចិត្តផឹកស៊ីស្របាយនិង ការ লাই តាមរយៈបណ្ដាញសង្គម Facebook ក្រៅពីការងារជាអ្នកសាព័ត៌មានដោយមានទេពកោសលបែបកំ pl កកំ pl ែងលោកសានប៊ុនធឿនក៏ត្រូវបណ្ដាស្ថានីយ៍តុលាការមួយចំនួនក៏បានអញ្ជើញឲ្យចូលរួមជ្រៀងរួមផងដែរជាពិសេសនោះគឺលោកតែងតែចូលរួមទៅក្នុងកម្មវិធីពេញចិត្តឬអត់របស់ស្ថានីយ៍តុលាការ CTN តែម្ដងដោយនេះមុននេះបន្តិចក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏ប្រួរតែមួយរយៈចុងក្រោយនេះដែរលោកសានប៊ុនធឿនហាក់បីដូចជាបាត់មុខមួយរយៈស្រាប់តែលេចលឺដំណឹងថាលោកត្រូវបានតែងតាំងជាទីប្រឹក្សាផ្ទ ភិក្ខុបណ្ឌិតហេងគង្គដែលមានទូរិទីជាប្រធានមន្ត្រីពេទព្រះសង្ឃថ្មីនេះបើតាមការលើកឡើងរបស់លោកសានប៊ុនធឿនក៏បានរៀបរាប់ភ្ជាប់ជាមួយទៅនឹងរូបភាពនៃការប្រជុំតែងតាំងលោកក៏បានលើកឡើងដែលមានខ្លឹមសារទាំងស្រុងយ៉ាងដូចនេះថាថ្ងៃនេះជប់លៀងលោកចាងវាងឡើងតំណែងមួយទៀតហើយប៉ុន្តែបារម្ភពេលធំអញ្ចឹងពិបាករៀបអតចរឹកដើរហៅនឹង4ផាក់ណានេះបើតាមពុតតិការរបស់ព្រះសង្ឃភិក្ខុបណ្ឌិតហេងគង្គប្រធានមន្ត្រីព្រះសង្ឃថ្មីក៏មានពុតតិការថាការសងសងមន្ត្រីពេ ដល់ព្រះសង្ឃអាពាតដោយពុំយកប្រាក់ឡើយនេះគឺជាមន្តី៨សម្រាប់ព្យាបាលព្រះសង្ឃដែលមានជីវភាពលំបាកយ៉ាងខ្លាំងជាមួយទៅនំដំណឹងដល់ភ្នាក់ផ្អើនេះដែរបងប្អូនជាច្រើនក៏មានការចូលរួមអបអោសាតទៅដល់លោកចាងវ៉ាងផងដែរដោយមានបងប្រុសម្នាក់ដែលមានឈ្មោះថាសុកសាមុរ៉ាក៏បានចូលទៅខមមិននៅក្រោមរូបភាពរបស់លោកសានប៊ុនធឿនដឹងដូចណេះថាខ្ញុំចាំមើភាកបន្តពូអៃអ៊ីដាំឡើងអៃអ៊ីដាំហើយកុំឲ្យក្មេងពីលបបបួរផាក់តាម Facebook ទៀតណាលោកពូមិនសមទេបាទព្រីមនទាំងអស់ ពីលោកសានប៊ុនធឿនគឺបានទំលៀងនៅរុកថោតយ៉ាងស្ចានសัญลักษณ์ជាមួយទៅនឹងលិក្ខិតដែលបានតែងតាំងលោកពុតប្រកាសមិននៅលើបណ្ដាញសង្គមក៏ຖືឲ្យបងប្អូនអ្នកប្រើប្រាស់នៅលើបណ្ដាញសង្គមគឺមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះដំណឹងមួយនេះក៏ព្រោះថាកណ្ដុងមកលោកសានប៊ុនធឿនក្រាន់តែជាអ្នកកសែតធម្មតាតែប៉ុណ្ណោះប៉ុន្តែគណៈពេលនេះដែរលោកក៏ត្រូវបានតែងតាំងជាទីប្រឹក្សារបស់ព្រះសង្ឃភិក្ខុបណ្ឌិតដែលជាប្រធានមន្ទីរពេទ្យព្រះសង្ឃថ្មីនេះតែម្ដងគួរបញ្ជាក់ផងដែរថាមន្ទី មានចំនួន2បរទេសឲ្យព្រះសង្ឃដែលជាប្រធានមន្ត្រីពេទក៏បានសូមស្នើសុំទៅដល់សបអធិរាជឲ្យជួយទៅដល់មន្ត្រីពេទផងក៏ប្រួតតែឥឡូវកំពុងតែខ្វះខាតយ៉ាងច្រើនជាមួយទៅនឹងលិខិតតែងតាំងលោកសានប៊ុនធឿននេះដែរក៏បានលើកឡើងយ៉ាងដូចនេះថាប្រការមួយលោកសានប៊ុនធឿនជំនាញជាតិខ្មែរសិញ្ជាតិខ្មែរមុខងារទីប្រឹក្សាផ្ទាល់ភិក្ខុបណ្ឌិតហេងកុងប្រធានមន្ត្រីពេទព្រះសង្ឃថ្មីប្រការពីរសេចក្តីសម្ដេចនេះគឺមានប្រសិទ្ធភាពចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅ